សម្ដេចតេជោហ៊ុនសែនប្រកាសពីការរកឃើញមុខអ្នកខ្លែង Telegram ដាក់ឈ្មោះនៅរូបថតសម្ដេចហើយភ្នំពេញនៅយប់ថ្ងៃទី12ខែសីហាឆ្នាំ2022សម្ដេចតេជោហ៊ុនសែនបានប្រកាសពីការរកឃើញមុខបុរសម្នាក់ដែលជាអ្នកខ្លែង Telegram ដាក់ឈ្មោះសម្ដេចនៅរូបថតរបស់សម្ដេចនឹងភារជាហើយម្នាក់នោះឈ្មោះ Claude Perret ជាអ្នករកស៊ីវិនិយោគស្តុកតាមអនឡាញដែលមានអាជ្ញាប័ណ្ណវិនិយោគពិតប្រាកដថែមទៀតផងនៅលើ Telegram Channel ផ្លូវការរបស់សម្ដេចតេជោហ៊ុនសែននៅយប់ថ្ងៃទី12សីហានេះសម្ដេចបានបង្ហោះសារដែលសម្ដេចទទួលបានពីលោកឌួងតារាជំនួយការរបស់សម្ដេចនិងជាអ្នកកាន់ Page Facebook ផ្លូវការរបស់សម្ដេចដោយមានអត្ថបទទាំងស្រុងថាបានសម្ដេច Account Telegram ហ៊ុនសែន @hunsan24 បានលុបចេញដោយឈ្មោះថ្មីហើយដោយសារខ្ញុំបាទប្រាប់ពីថាខ្ញុំបាទមិនជឿទេវាខំលបួងខ្ញុំបាទឲ្យទិញវិនិយោគស្តុកតាមរយៈវាថាបានចំណេញច្រើនខ្ញុំបាទប្រាប់ថាខ្ញុំស្គាល់នាយករដ្ឋមន្ត្រីខ្មែរច្បាស់ណាស់គាត់មិនធ្វើដូច្នោះទេខ្ញុំបាទប្រាប់វាឲ្យបង្ហាញរូបពិតខ្ញុំបាទនឹងទិញ200ដុល្លារហើយបន្ទាប់មកខ្ញុំបាទក៏ឈប់ឆ្លើយឆ្លងជាមួយវាប៉ុន្តែប្រហែលម៉ោងក្រោយមកវាក៏ផ្ញើសារមកខ្ញុំបាទឈ្មោះថ្មី Claude Perret មានទាំងអាជ្ញាប័ណ្ណវិនិយោគថាពិតប្រាកដទីផងបានសម្ដេចពួកនេះជា hacker ដែល scam ពលរដ្ឋយកលុយជាពិសេសអ្នកដែលលោកចង់បានលុយច្រើនភ្លាមៗតាមរយៈវិនិយោគតិចបានចំណេញច្រើនតាមអនឡាញនេះគឺមិនដឹងថាមុខមាត់អ្នកណែនាំដោយម្ដេចក៏ចេះតែជឿតាមគេខ្ញុំបាទសូមអរគុណសម្ដេចសូមរំលឹកថានៅថ្ងៃទី12ខែសីហានេះសម្ដេចតេជោហ៊ុនសែនបានប្រកាសតាម Facebook និង Channel Telegram ថាមានជនខិលខូចបាននឹងកំពុងខ្លែង Telegram របស់ខ្ញុំដោយយករូបថតខ្ញុំនិងភារយានិងដាក់ឈ្មោះhunsan24 ដូចមានភ្ជាប់មកជាមួយសូមបងប្អូនប្រុងប្រយ័ត្នកុំចាញ់បោកជនអាក្រក់នេះនិងសូមលោកអ្នកដែលខ្លែងឈ្មោះខ្ញុំសូមលុបជាបន្ទាន់បើពុំនោះទេនឹងទទួលខុសត្រូវចំពោះមុខច្បាប់អ្នកជំនាញខាងបច្ចេកវិទ្យា IT ក៏បានជម្រាបជូនសម្ដេចតេជោថាសប្ដថ្ងៃពួក hacker លួច hack យក Telegram account ច្រើនជននេះអាចគិតថាម្ចាស់ profile នោះជាអ្នកមានទ្រព្យធូរធារទើបយក profile នោះមក scam ដើម្បីបោកមនុស្សទូទៅឲ្យលែង buy stock ប៉ុន្តែមិនទាក់ទាញផ្នែកនយោបាយឡើយ account នេះលាក់មិនឲ្យដឹងលេខទូរស័ព្ទមនុស្សអាក្រក់អាចនឹងបង្កើត fake account ដូចនេះច្រើនដែលបង្កការរំខាន Don't want to sleep in cuz I got something to prove I got to take what I hate and finally make a move I think of you and all the